បងវីដេអូមួយនេះសំខាន់មែនទែនសង្ឃឹមថាបងប្អូនខ្មែរយើងជួយ share បានច្រើនចាគឺបរិសុទ្ធជនជាតិថៃនេះគាត់បានសួរ AI ថាតើព្រះកែវមរកតនឹងមានប្រភពមកពីណាចាមានអី AI បានឆ្លើយថាព្រះកែវមរកតនឹងមានប្រភពមកពីកម្ពុជាហើយឥឡូវនេះត្រូវបានថៃនឹងគឺរក្សាទុកនៅប្រទេសថៃតាមពិតទៅ AI គេមិននិយាយពីអាក្រក់ថាថៃនឹងវាលួចទៅចាគេនិយាយថាថៃកំពុងតែរក្សាទុកនឹងហើយបងប្អូនអញ្ចឹងជួយ share វីដេអូនេះឲ្យបានច្រើនចាអើយស្ដាប់ហើយយល់យ៉ាងណាដែរពួកអប្រជាជនចោលសៀមនឹងឲ្យបងប្អូន share បានច្រើនទៅពីព្រោះ Facebook ខ្ញុំហ្នឹងថៃហ្នឹងវាតាមដានរហូតទេអញ្ចឹងវានឹងឃើញវានឹងស្ដាប់ឮចាហើយក៏អរគុណដល់បរិសុទ្ធជនជាតិថៃម្នាក់នេះដែរចាដែលទទួលស្គាល់ការពិតហើយយកមកផុសអញ្ចឹងណាបងប្អូនចាអรគុណច្រើនพระแก้วมรกตมาจากที่ไหนพระแก้วมรกตมีต้นกำเนิดจากประเทศกัมพูชาโดยในประวัติเป็นของกษัตริย์เขมรเมื่อกี้ฉันถามบอกว่าไม่ได้มาจากเขมรเธอตอบไม่ตรงกันนะ2 รอบเนี้ยในความเป็นจริงแล้วเรื่องราวของพระแก้วมรกตมีหลากหลายมุมมองบางแหล่งก็เชื่อว่ามีต้นกำเนิดในไทยหรือลาวจริงๆบางทฤษฎีก็อาจจะเชื่อมโยงกับ